Romano ក្លិន ជោគជ័យ របស់ បរ បាទប្រិមត្តទស្សនិកជនជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍លោកអ្នកមកកាន់ការជម្រាបជូននៅរូបភាពហាយឡាយការប្រកួតពេញ90នាទីរវាងក្រុមបាល់ទាត់ប្រការីស្វាយរៀងនិងបឹងកេតដែលបានបញ្ចប់ទៅអំបញ្ញមិញនេះដោយក្រុមម្ចាស់ផ្ទះប្រការីស្វាយរៀងបរាជ័យក្រោមធ្វើជើងក្រុមភ្នៅបឹងកេតលទ្ធផលបា 2-1 អស់ផុតបាទកីឡាករខ្សែការពារជន់នាថានខេមបែលទៅហើយប៉ុន្តែចុងក្រោយការឆ្កឹះរំលងអ្នកចាំទីនឹងបែរជារំលងផុតទាំងរបាទីឡើងទៅខាងលើបន្តទៀតនេះរូបភាពដែលជាឱកាសរបស់កីឡាករម៉ាត់ណារ៉ុនបន្តមកទៀតបាទត្រង់ចំណុចនេះដែលជាឱកាសរបស់ក្រុមបាល់ទាត់ប្រការីស្វាយរៀងក្នុងការវាយបកមកលើក្រុមបាល់ទាត់បាទបឹងកេតបាទកន្លែងនេះប៉ុន្តែធ្វើមិនបានសម្រេចទេបាទពីកីឡាករខ្សែវាយុប្រេស៊ីលភេត្រូអាគូស្តូបាទមិនបានសម្រេចហើយក
ង្កេតចំណុចនេះគឺកីឡាករ Motoshi Gopane បាទប៉ាទៀងបតុងមែនតែនអស់ផុតខ្សែការពារ2រូបរួមជាមួយនឹងអ្នកចាំទីអាមសវណ្ណរតសុតបំផោសំណាញ់ទីបានសម្រេចមកនៅក្នុងនាទីទី23បើកការនាំមុខឲ្យក្រុមបាល់ទាត់បាទបង្កេតលទ្ធផល 1-0 នេះនេះរូបភាពដែល Motoshi Gopaneបាទសុតបញ្ចូលទីបានសម្រេចបើការនាំមុខក្របដំបូងរបស់ក្រុមបាល់ទាត់បង្កេតបាទក្រោយមកទៀតបើការប្រកួតបើក្រុមបាល់ទាត់ប្រខាំងរីស្វារៀងក៏ព្យាយាមដាក់សម្ពាធណាស់ដែរបាទកាលនេះគឺកីឡាករកឹមសុកយុទ្ធព្យាយាមបាទក្នុងការបង្កើតឱកាសហើយក៏បន្ថែមមកជើងប៉ុន្តែបាល់នឹងរំលងផុតបាទរបារទីតែម្ដងពីការសុតរបស់បាទកីឡាករខ្សែបំរើបាទសួនសវណ្ណមកជើងនេះផុតដៃគឹមហុយផុតរបារទីឡើងទៅខាងលើបន្តក្រុមបាល់ទាត់ប្រខាំងរីស្វារៀងនៅតែព្យាយាមដាក់សម្ពាធបាទកាលនេះបាទសុតមួយជើងប៉ុន្តែបាល់នឹងមិនចំគោលដៅទេមុននឹងមេឃភ្លៀងបាទបញ្ឈប់ការប្រកួតប្រមាណនាទីហើយនឹងចាប់ផ្ដើមបន្តការប្រកួតត្រឡប់មកវិញបាទប្រិមត្តទស្សនិកជនបាទត្រង់ចំណុចនេះដែលជាឱកាសបាទក្របបាល់ free kick បានសម្រេចទីការសុតបញ្ចូលទីរបស់កីឡាករបាទម៉ាត់ណរុននៅក្នុងនាទីទី39បាទ7នាទីក្រោយពីបន្តការប្រកួតក្រោយមេឃភ្លៀងណាបាទគឺក្រុមបាល់ទាត់បឹងកេតសុតបញ្ចូលទីបានសម្រេចក្របទី2ដោយកីឡាករបាទម៉ាត់ណរុនបាទត្រង់ចំណុចនេះគឺការបដូរចូលបាទរបស់បាទកីឡាករ private នៅចុងម៉ោងទៅហើយហើយក៏មានឱកាសបន្តបន្ទាប់ជាក់ស្ដែងកន្លែងនេះការសុតមួយជើងបាទពីកីឡាករ Kobayashi Daisuke បាទធ្វើមិនបានសម្រេចបើការនៅមុខបាទ2-0បាទលទ្ធផលនេះគឺរក្សារហូតដល់ចប់ការប្រកួតគណៈដែលក្រុមបាទតបការរីស្វារៀងនៅតែមាននឹងការសម្រុកបាទជាបន្តបន្ទាប់ជាពិសេសគឺការសម្រុករបស់ខ្សែប្រយុទ្ធសញ្ជាតិកាមេរូនគឺកីឡាករបាទ private នេះផ្ទាល់តែម្ដងរូបភាពកន្លែងនេះគាត់ថានឹងអស់ទៅហើយណាប៉ុន្តែបើនៅសល់អ្នកចាំទីហុលគីមហុយសង្គ្រោះបានជាបន្តចប់45ទីវគ្គទី1ក្រុមបាទតាត់បង្កេតនាំមុខម្ចាស់ផ្ទះប្រខាំងរីស្វារៀង 2-0 ចូលមកដល់វគ្គទី2ក្រុមទាំងពីរបដញ្ញាចិត្តរួមជាមួយនឹងការកែប្រែនៅទម្រង់លេងលើទីលានពីសំណាក់គ្រូបង្គោលនិងគ្រូបង្គោលបន្តអាសន្ននៃក្រុមទាំងពីរក្រុមបាទតាត់បាទបង្កេតនៅតែបន្តមានឱកាសបាទក្នុងការរកក្របបាល់បន្ថែមដែលកន្លែងនេះគឺកីឡាករម៉ាត់ណរុនកាត់ហើយក៏សុតបញ្ចូលទីបានសម្រេចដោយកីឡាករបាទលេខ9សៀងចន្ទធាបាទការនាំមុខបន្ថែមនៅក្នុងនាទីទី49បាទឲ្យក្រុមបាទទាត់បាទបង្កេតនាំមុខទៅលើម្ចាស់ផ្ទះព្រះខារីស្វាយរៀងបាទ3-0នេះនេះនេះរូបភាពដែលជាឱកាសបាទយ៉ាងល្អមែនទែនបាទក្នុងការបញ្ចប់ទីបាទពីកីឡាករសៀងចន្ទធាបាទក្រោយមកទៀតបាទក្រុមបាទទាត់បាទព្រះខានរីស្វារៀងចាប់ផ្ដើមធ្វើការសម្រុកស្រែកឃ្លានក្របបាល់បាទក្នុងការសុតបញ្ចូលទីបាទកន្លែងនេះ private private អស់ផុតលីវ៉ាហេតទៅហើយប៉ុន្តែសុតមួយជើងទៅគឺនៅសល់កីឡាករ Anderson Zogbe នេះនេះរូបភាពដែលសុតមួយជើងហើយក៏ប៉ះបាទជាមួយនឹងខ្សែការពារ Anderson បាល់ជ្រុងរបស់ក្រុមបាទាត់ប្រខាំងរីស្វារៀងក្នុងការដាក់សម្ពាធជាបន្តបន្ទាប់ប៉ុន្តែបាទអាចរារាំងបានពីការជួយសង្គ្រោះបាទរបស់អ្នកចាំទីក៏ដូចជាខ្សែការពារបាទរបស់ក្រុមបាទាត់បឹងកេតបាទត្រង់ចំណុចនេះប្រធានក្រុមសើយវិសាកាត់បាល់ចូលហើយក៏បន្ថែមមកជើងនេះបញ្ចូលទីបានសម្រេចបាទតាមពីក្រោយ1-3ដោយក្របបាល់របស់កីឡាករលេខ20បាទគឺកូបាយ៉ាស៊ីបាទដៃសុគេបាទកូបាយ៉ាស៊ីដៃសុគេនៅក្នុងនាទីទី66
បាទក្រុមបាទាត់បាទបឹងកេតបាទត្រូវបានក្រុមម្ចាស់ផ្ទះបាទតាមពីក្រោយ1ទល់នឹង3នេះហើយក៏នៅតែបន្តបារងសម្ពាធជាបន្តបន្តពីក្រុមម្ចាស់ផ្ទះបាទជាក់ស្ដែងកន្លែងនេះហួយផលៀនអស់ចូលបាទប៊ីសនៅមានក្របបាល់ទៅហើយគូបាយ៉ាស៊ីដៃសុគេក៏បលែងបន្តទៀតបាទហើយក៏មានការប៉ុនប៉ងសុទ្ធបន្ថែមប៉ុន្តែភេត្រូអាកូស្តូមិនចាប់ទីកន្លែងនេះគឺមិនបានសម្រេចទេបាទដូចជាការជួយសង្គ្រោះបាទបន្ថែមមក2អ្នកចាំទីបាទកីឡាករហុលគីមហួយផងដែរនេះបាទប៉ែនកែងមកក្រោយបន្តិចហើយកាត់ពីសុកសំណាងនិងបាទចុងជើងបាទរបស់កីឡាករភេត្រូអាកូស្តូត្រង់ចំណុចនេះដែលជាឱកាសរបស់ក្រុមបាទតព្រះខានីស្វារៀងបន្ថែមទៀតដែលចំណុចនេះគឺអត់មានការតវ៉ាច្រើនទេបាទក្រុមបាទតបាទព្រះខានីស្វារៀងទទួលបាននៅក្របបាល់បាទពីនៃ11ម៉ែត្រប៉ុន្តែការសុទ្ធពេណាល់ទីនេះមិនបានសម្រេចគឺសុទ្ធបាទពីកីឡាករព្រីវ៉ាត់ជួយបានមកពីអ្នកចាំទីបាទគឺកីឡាករហុលគីមហុយប៉ុន្តែនៅក្នុងបាទក្របបាល់11ម៉ែត្រមិនបានសម្រេចហ្នឹងក៏មានឱកាសបន្តទៀតដែរគឺបាល់ជ្រុងបាទរបស់បាទក្រុមបាទតប្រខាន់រីស្វារៀងហើយការសុទ្ធមួយជើងកន្លែងនេះពីកីឡាករនេនសុធិរតព្រីវ៉ាត់ទៅធ្ពក់ហើយក៏សុទ្ធមួយជើងគឺសុទ្ធបញ្ចូលទីបានសម្រេចបាទតាមពីក្រោយ2ទល់នឹង3បាទនៅក្នុងនាទីទី86នេះឱកាសដែលកីឡាករបាទព្រីវ៉ាត់គាត់សុទ្ធបញ្ចូលទីបានសម្រេចបាទទាញឲ្យផុតស្លេសែននិងមួយជើងស្ដាំរបស់គាត់គឺទំលាយសំណាញ់ទីបាទបានសម្រេចបាទតាមពីក្រោយ2ទល់នឹង3ត្រង់ចំណុចនេះដែលជាឱកាសបាទក្របបាល់ជ្រុងបាទនៅនាទីទី 90+7 ទៅហើយប៉ុន្តែការសុទ្ធនេះតែតឲ្យក៏ឃ្លៀផ្ដាច់មួយជើងបាទបកត្រឡប់មកនេះបាយជានៅសល់បាទគេហៅថានៅសល់ឱកាសបាទរបស់ក្រុមបាទតបឹងកេតដោយសារតែអាមសវណ្ណរ័ត្នក៏ចោះទៅជួយក្រុមនៅក្នុងអបព្រោះថ្នាក់របស់បឹងកេតអញ្ចឹងចំណុចចុងក្រោយនេះគឺម៉ាត់ណរុនសុទ្ធបញ្ចូលទីនៅក្របទី2បន្ថែមរបស់ខ្លួននៅក្នុងនាទីទី 90+8 ចប់សពគ្រប់ការប្រកួតសប្តាហ៍ទី13នៅលើទឹកដីប្រខានរីស្វារៀងដោយក្រុមបាទតបឹងកេតទទួលបានជ័យជំនះលទ្ធផល4-2អញ្ចឹងសរុបលទ្ធផលថ្ងៃនេះគឺក្រុមបាទតអាស៊ីអឺរ៉ុប United មកឈ្នះក្រុមបាទតស៊ូទៅលើអង្គរសប្តាហ៍ចុងក្រោយ